លោកព្រាបសវត្តត្រៀមទៅជ្រៀងនៅក្រៅប្រទេសលើកដំបូងក្រោយលោកឡើងជាអង្ញាលោកព្រាបសវត្តនិងដឹកដៃកូនប្រុសរបស់លោកគឺកំឡោះសង្ហាសវត្តមនីវ័នទៅជ្រៀងសម្ដែងនៅប្រទេសកូរ៉េនេះអំឡុងពិធីបុណ្យជុំបិណ្ឌនាពេលខាងមុខនេះហើយប្រពន្ធបានឲ្យដឹងថា លោកកាមេរ៉ាស្រីមុនរួមទាំងតារាចម្រៀងល្បីៗរបស់ក្លាក់ស៊ីមួយចំនួនទៀតក៏ត្រូវបានរួមដំណើរជាមួយនឹងលោកផងដែរនេះមិនមែនជាលើកទីមួយនោះទេសម្រាប់លោកព្រាបសវត្តពលគឺមុនពេលចូលក្លាក់ស៊ីលោកក៏ធ្លាប់ចេញទៅច្រៀងសម្ដែងនៅទីនោះតាមរយៈការរៀបចំរបស់ផលិតកម្មមួយនេះផងដែរសូមបញ្ជាក់ថាព្រាបសវត្តតាំងពីចូលច្រៀងនៅក្លាក់ស៊ីរយៈពេលជាង3ឆ្នាំនេះលោកមិនដែលចេញទៅច្រៀងសម្ដែងនៅប៉ែកអឺរ៉ុបដូ
ដែលបានបង្ហាញពីភាពរឹងមាំនិងសមត្ថភាពរបស់ខ្លួនក្នុងការប្រកួតប្រជែងជាមួយអ្នកជំនាញជាតិនិងអន្តរជាតិរបស់ជាលោកខ្លាយទៅជាអ្វីក៏មិនបោះបង់អាជីពចម្រៀងចោលដែរពោលគឺនៅតែបន្តជារៀងសម្ដែងស្មើគ្នាទៅនឹងការធ្វើជំនួញ មកជាឋានមហាជនមើលឃើញថាប្រៀបសវត្តទោះជាលែងសូវមានបទចម្រៀងល្បីល្បាញដោយមុនក្តីប៉ុន្តែកាលៈស៊ីនៅតែចាត់ទុកលោកជាតួឯកពលគេមិនទាន់ឃើញផលិតកម្មនេះលើកតារាប្រុសរូបណាឲ្យវ៉ានឹងលោកនោះទេក្នុងនោះមានទាំងលោកខេមរៈស្រីមុនផងដែរដែលកន្លងមកធ្លាប់លេចលឺថាតារាទាំងពីរមិនសូវត្រូវរើគ្នាតែការប៉ះគ្នាជាលើកទី២នេះឃើញទាំងលោកប្រៀបសវត្តនិងលោកខេមរៈស្រីមុនព្យាយាមបង្ហាញពីភាពចុះសម្រុងគ្នាតាមរយៈ ការស្និទ្ធស្នាលគ្នាជាបន្តបន្តបន្ទាប់បីជាមិនទាន់មានបទចម្រៀងចេញរួមគ្នាពីអ្នកក្តីលោកប្រៀបសវត្តបាននាំកូនប្រុសច្បងសវត្តមនីវ័នទៅតាមច្រៀងនៅកាលៈស៊ីតាមខ្លួនហើយកាលពីដើមឆ្នាំ2023លោកបានឡងសេកូនជាថ្មីតាមរយៈការច្រៀងជាដៃគូជាមួយគ្នាដោយកាលនៅហងមាសប៉ុន្តែកូនប្រុស ពីរូបផ្សេងទៀតរបស់លោកគឺសវត្តមនីនេនិងសវត្តសរិវុឌ្ឍនៅមិនទាន់ចូលមកច្រៀងជាមួយនឹងលោកនោះទេក្រោយពួកគេចាក់ចេញពីហងមាសហើយរឿងដែលលោកយកកូនមួយចូលកាលៈស៊ីទុកកូនពីរឲ្យនៅក្រៅនេះត្រូវបានលោកនោះសឹកអះអាងថាដោយសារតែលោកសវត្តចង់រក្សាតម្លៃកូនៗរបស់លោកឲ្យបានល្អថ្វីត្បិតតែប្រៀបសវត្តលែងសូវមានបទផ្ទុះដូចហងមាសមែន តែបើប្រៀបធៀបពេលវេលាដែលលោកច្រៀងនៅផលិតកម្មចាស់នឹងថ្មីក៏ខុសគ្នាឆ្ងាយខ្លាំងដែរព្រោះតារាវ័យ48ឆ្នាំរូបនេះច្រកនៅហងមាសបាន23ឆ្នាំតែនៅកាលៈស៊ីទើបតែជាង3ឆ្នាំប៉ុណ្ណោះហើយចំនួនកងត្រារបស់លោកកំណត់កាលដំបូងនៅសល់1ឆ្នាំ អ្វីដែលគ្រប់គ្នាមើលឃើញនេះគឺលោកប្រៀបសវត្តដែលធ្លាប់តែច្រៀងភាគច្រើនបទបកប្រែពីចិននឹងថៃនៅហងមាសនោះពេលនេះលោកមានបទ original song ច្រើនជាងមុនតែតាក់ទងតម្លៃខ្លួនវិញក្រោយឡើងជាអុកញ៉ាពេលនេះលោកប្រៀបសវត្តមិនបញ្ជាក់ទេថាតើលោកដំឡើងដោយលោកប៊ុនថៃដែរឬយ៉ាងណាក្រៅពីអាជីពចម្រៀងលោកប្រៀបសវត្តក៏ មានជាមន្ត្រីនៅក្នុងជួរិច្ឆការមានក្របខ័ណ្ឌនៅក្រសួងការពារជាតិដែលបច្ចុប្បន្នមានឋានន្តរៈជាវិរៈសេនីយ៍ឯកនិងជានាយករងការិយាល័យទី5នៃកងទ័ពជើងគោកផងដែរ